ជម្រាបសួរប្រិយមិត្តលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel YouTube Philip Huen ដើម្បីទទួលបានព័ត៌មាននិងរឿងរ៉ាវថ្មីៗប្រចាំថ្ងៃបាទថ្ងៃនេះដែរខ្ញុំបានលើកយកព័ត៌មានដែលមានចំណងជើងថាឆ្នាំនេះពិធីបុណ្យអុំទូកមិនប្រារព្ធឡើងខណៈថ្ងៃឈប់សម្រាកនៅតែមានចាប់ពីថ្ងៃទី30ខែតុលាឆ្នាំ2020រហូតដល់ថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2020លោកស្រីនាងកញ្ញាជាទីមេត្រីសូមតាមដានជាមួយនឹងខ្ញុំបាទដូចតទៅមុននេះបន្តិចក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានចេញសេចក្តីប្រកាសស្ដីពីការឈប់សម្រាកក្នុងពិធីបុណ្យអុំទូកអអំបុកសំពះព្រះខែដែលនឹងចាប់ផ្ដើមនៅថ្ងៃទី30ខែតុលាឆ្នាំ2020រហូតដល់ថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2020ផងដែរដោយក្នុងនោះក្រសួងបានបញ្ជាក់ថារាល់បុគ្គលិកកម្មករកម្មការិនីឬអ្នកបម្រើការងារក្រុមហ៊ុនមន្ត្រីរាជការផ្សេងៗមានសិទ្ធិឈប់សម្រាកទៅតាមច្បាប់ដោយទទួលបានប្រាក់ខែតាមធម្មតាគឺក្រុមហ៊ុនមិនបានកាត់លុយប្រាក់ខែនោះទេខណៈពេលនេះដែរពិធីបុណ្យអុំទូកដែលយើងបានធ្វើអធិកធម៌ជារៀងរាល់ឆ្នាំនោះមិនប្រព្រឹត្តឡើងទេតែពិធីអអំបុកសំពះព្រះខែនៅតែធ្វើដដែលបាទដូចខ្ញុំបានជម្រាបខាងលើអញ្ចឹងបាទព្រោះឆ្នាំហ្នឹងអត់មានពិធីបុណ្យអុំទូកទេប៉ុន្តែពិធីអអំបុកសំពះព្រះខែនៅតែមានហើយកម្មករកម្មការិនីក្នុងអំឡុងពេលដែលឈប់សម្រាកហ្នឹងគឺបងប្អូនអាចទៅកំសាន្តនៅរមណីយដ្ឋានឬក៏ទៅស្រុកកំណើតលេងឪពុកម្ដាយជួបជុំបងប្អូនហើយខ្ញុំជឿជាក់ថាបងប្អូនដែលនៅភ្នំពេញនឹងទៅលេងនៅឯខេត្តវិញរាល់ឆ្នាំគឺរាល់តែពេលបន់អុំទូកម្ដងគឺបងប្អូនយើងមកពីខេត្តនានាគឺគាត់មកទីក្រុងភ្នំពេញដើម្បីកំសាន្តជាមួយនឹងពិធីបន់អុំទូកដូចជាតាំងពីពណ៌ប្រណាំងទូកឬមួយក៏ប្រជុំនៅខនសឺតផ្សេងផ្សេងនៅតាមត្រៃមកខាងឬក៏កោះពេជ្រហើយខ្ញុំក៏សូមជូនពរឲ្យបងប្អូនធ្វើចរាចរទាំងទៅទាំងមកគឺទទួលបាននៅសុវត្ថិភាពថ្ងៃនេះថ្ងៃស្អែកកុំមានគ្រោះថ្នាក់ចរាចរណ៍អរគុណណាស់បងប្អូនសម្រាប់ពេលនេះខ្ញុំបាទសូមជម្រាបលាសូមអរគុណជួបគ្នានៅពេលក្រោយទៀត